ទី1បើសិនជាយើងនិយាយពីចំណុចប្រឈមនៅក្នុងតំណែងតំណងទ្វេភាគីកម្ពុជាកូរ៉េដែលខ្ញុំមើលមុនគេជាទូទៅគោលនយោបាយការបដិសេកូរ៉េមានការផ្លាស់ប្ដូររាល់អាណត្តិប្រធានដីហើយប្រធានដីកូរ៉េខាងត្បូងគឺមានអាណត្តិ5ឆ្នាំឯងប្រធានដីថ្មីមួយចូលមកក៏មានគោលនយោបាយការបដិសេមួយបាទថ្មីមួយមកទៀតមកមួយទៀតឧទាហរណ៍ខ្ញុំនិយាយពីអាណត្តិរបស់លោកមុនយេអ៊ីនដែលគាត់បានដាក់ចេញនៅកំណត់ឫសផ្ដើមគេហៅថាសម្លឹងមកនៃ Southern New Southern Policy គេហៅនយោបាយសម្លឹងទិសខាងត្បូងថ្មីនៅពេលដែលលោកយុនសុកយល់គាត់ឡើងមកនយោបាយការបរទេសសម្លឹងទិសខាងត្បូងថ្មីហ្នឹងគឺផ្អាកគាត់ដាក់ចេញនៅកំណត់ទួយផ្ដើមសាមគ្គីភាពអាស៊ានកូរ៉េមួយទៀតដែលអត់បានឈរលើមុំ4របស់នៃលោកមុនជាអ៊ីននេះហ្នឹងឯងដែលជាចំណុចមួយប្រឈមខ្លាំងសម្រាប់តំណាក់តំណងទ្វេភាគីរបស់យើងណាជួនកាលវារៀបជួនកាលវារួមហើយយើងឃើញតំណាក់តំណងកម្ពុជាកូរ៉េសម័យលោកលីយ៉ុងបាក់ដែលទេរភាពដៃកូរ៉េពេលនោះគឺថាតំណាក់តំណងកម្ពុជាកូរ៉េគឺមានការរីកចម្រើនខ្លាំងមែនទែនដោយសារលោកលីយ៉ុងបាក់នេះលោកធ្លាប់ជាអតីតទីប្រឹក្សាសេដ្ឋកិច្ចរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីរបស់យើងកាលពីអាណត្តិមុនបាទអាហ្នឹងគឺទី1ទី2កូរ៉េចង់ឬមិនចង់ជាសម្ព័ន្ធមិត្តសហរដ្ឋអាមេរិកនៅអាស៊ីជាសម្ព័ន្ធមិត្តសំខាន់ទី2បន្ទាប់ពីជប៉ុនដូច្នេះចង់ឬមិនចង់សម្ព័ន្ធមិត្តសហរដ្ឋអាមេរិកនេះតិចឬច្រើនក្នុងបរិបទនៃការប្រកួតប្រជែងខាងភូមិសាស្ត្រនយោបាយរបស់ប្រទេសមហាអំណាចគឺគេតែងតែប្រើប្រាស់នៅប្រទេសដែលជាសម្ព័ន្ធមិត្តរបស់ខ្លួនឲ្យដើរតាមនយោបាយឬរបៀបវិរៈណាមួយដែលទាំងអស់នោះវាអាចខ្ទាស់នៅកន្លែងណាមួយក្នុងតំណែងតំណងរវាងកាលថាត្រីកោនតំណែងតំណងកម្ពុជាសហរដ្ឋអាមេរិកនិងសាធារណរដ្ឋកូរ៉េហៅត្រីកោនតំណែងតំណងនៅពេលដែលយើងនិយាយពីត្រីកោនតំណែងតំណងនេះចង់ឬមិនចង់នៅពេលដែលសហរដ្ឋអាមេរិកមានទស្សនៈណាមួយអំពីបញ្ហាផ្ទៃក្នុងកម្ពុជាសួរថាតើកូរ៉េខាងត្បូងឈរនៅកន្លែងណាតើកូរ៉េខាងត្បូងឈរមកជាមួយកម្ពុជាឬកូរ៉េខាងត្បូងឈរជាមួយសហរដ្ឋអាមេរិកនេះគឺជាចំណុចមួយចំណុចមួយទៀតគឺស្រមោលចិនដែលយើងមិនអាចមិននិយាយបានទេក្នុងការប្រកួតប្រជែងខាងភូមិសាស្ត្រនយោបាយដ៏សុចស្រាលនេះតំណាក់តំណងអន្តរជាតិរបស់កម្ពុជាជាមួយបណ្ដាប្រទេសផ្សេងៗជាពិសេសគឺប្រទេសដែលជាសម្ព័ន្ធមិត្តរបស់លោកខាងលិចជៀសមិនរួចពីស្រមោលចិនមានន័យថានៅពេលដែលយើងមានតំណាក់តំណងក្នុងកម្រិតភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយជាមួយនឹងចិនគេចាប់ផ្ដើមសម្លឹងយើងក្នុងក្រសែភ្នែកមួយមិនសូវល្អអញ្ចឹងស្រមោលចិននៅតែជះមកលើតំណែងតំណងអន្តរជាតិរបស់កម្ពុជាជាមួយប្រទេសផ្សេងៗអញ្ចឹងហើយបានសម្ដែងធិបតីលោកចង់បញ្ជាក់ថាកម្ពុជាមិនមានមិនបានយកប្រទេសណាមួយជំនួសប្រទេសណាមួយទេយើងស្វាគមន៍ឲ្យមានតំណែងតំណងល្អដោយគោរពផលប្រយោជន៍អធិបតេយ្យមិនជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់ផងគ្នាទៅវិញទៅមកជាមួយបណ្ដាប្រទេសទាំងអស់ហើយចំណុចទី4គឺរបាយផ្ទៃក្នុងរបស់ប្រទេសទាំងសងខាងអញ្ចឹងខ្ញុំចាប់អារម្មណ៍ទៅលើអ្វីដែលលោកបណ្ឌិតគីសារីរដ្ឋបានលើកឡើងតាក់ទងជាមួយនឹងរណាំងរបស់កសិករឧទាហរណ៍គាត់លើកទៅអំពីស្បៃក្តោបហ្នឹងអាហ្នឹងជារឿងយកបាយផ្ទៃក្នុងមួយតាមពិតការជំរុញការនាំចេញកសិផលពីកម្ពុជាទៅកូរ៉េអាចធ្វើទៅបានក៏ប៉ុន្តែហេតុផលយកបាយផ្ទៃក្នុងរបស់គេពួកគេត្រូវការស្លឹកឆ្នោតអ្នកនយោបាយនៅពេលដែលមានបាតកម្មពីពលករកូរ៉េពីកសិករកូរ៉េគេត្រូវពិចារណាឡើងវិញអញ្ចឹងគេត្រូវដាក់លក្ខខណ្ឌភូតគាមអនាម័យឬក៏លក្ខខណ្ឌខាងផ្លូវច្បាប់ផ្សេងៗទៀតដែលយើងមិនអាចនាំកសិផលឬនាំផលិតផលពីប្រទេសយើងទៅប្រទេសគេអាហ្នឹងជានយោបាយផ្ទៃក្នុងមួយទៀតបើសិនជាអ្នកបោះឆ្នោតកូរ៉េគេមើលមកកម្ពុជាក្នុងរូបភាពមួយតាមការលៀបពណ៌របស់នៃប្រព័ន្ធផ្សព្វផ្សាយប្រចាំប្រទេសនៅពេលដែលទំនោរមហាជនមើលមកកម្ពុជាបែបណាអ្នកនយោបាយកូរ៉េហ្នឹងគឺត្រូវងាកទៅតាមហ្នឹងបាទដោយឡែកយើងបាយទៅក្នុងខាងយើងនៅកូរ៉េមានពលករមួយចំនួនគាត់ប្រើប្រាស់នយោបាយប្រឆាំងពីកម្ពុជាហ្នឹងគឺប្រឆាំងពីកូរ៉េមកអាហ្នឹងក៏ជាគេថាជាដំបៅមួយដែរសម្រាប់ទំនាក់ទំនងថាកូរ៉េមិនជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់កម្ពុជាទេប៉ុន្តែមានក្រុមប្រឆាំងមួយចំនួនហ្នឹងគាត់នៅប្រើប្រាស់ទឹកដីកូរ៉េប្រឆាំងរដ្ឋាភិបាលពីនោះមកបាទចុះខ្ញុំសុំមានចំណុចមួយទៀតបាទចំណុចសំខាន់មួយទៀតដែរគឺពាក់ព័ន្ធជាមួយនឹងការវិនិយោគរបស់កូរ៉េនៅ
nơi ả diễn ấy nhảy chia rúm và chia lục đất khi giải vắt lục bàn lục ai phải chạy cho bạc lại được con té ở quay được nhầm bớt thả năng chia ca phải chua muối đá đã dương với bạn phu ở đận vùng ở dương việc khẳng đại sai ấy bởi dương vậy vì ca bị dục bọc cửa đây nơi ả diễn ấy cứ phiền chở con chạy ca bị dục và con tân đồn là gì tới Việt Nam để lại một tên mà chỉ nuôn tiếp được chỉ cam phải chia được chỉ lao được chỉ miền má dương miền ca vị dục nó cứ nằm miền cầm đặt hai ca vị dục nó ấy cứ dương an toàn sau miền là ca vị dục đại miền lại còn lại chiều xa cam thôn thôn rứa co chia ca vị dục đại miền là dẹp pel với nhá chia bờ khnông đào từ bọn chăn nam pi pòn mà đồng chăn nam pi pòn pi pòn bay hồ đào pi pòn bay cứ cái hào thật ca vị dục ba bộ phu sự bù pel nó cứ à tổng hôn vị dục của đấy miền ca can là khắng và thiệp chỉ mùi nắng vị dục to bị bọt thì xây tiệt các vấn đề lớn đấy có ai thay chôn nạp tí phí ai cũng được kỳ giải bắt lộn nó phải chạy cái đấy tôn viện dụng nó cảm chế chôn nạp tí phí đây và tập bị chân mà đấy và chẳng khi kết hai chúng này chẳng ngon năng chẳng dương tận thơm mạch đầm bay đo sẽ ai bánh ha và chôn này đại dương mang lực lại chẳng ở vậy đã chia đầm nó sẵn ái dương khơi tha và tên thằng phí bán cho cách rộng riêng đầm lá ứng cầm rạch đầm đông ca tút tại đó phép cho đại cung dụng xã hội đối chứ này dương trâu tại miền cô dụng bài cao bảo tế bà cót để dùng muối bà cót và chia muối nâng miền nị ron trả phép muối cho muối kia tập bình đồng hóa tục kia cho đại cung dụng xã còn tục kia còn tập bà nộp bê đá nè anh trao cạp ra